បាទសូមស្វាគមន៍មកកាន់ Channel ធីរដ្ឋាបាទថ្ងៃនេះគឺខ្ញុំបាទនឹងធ្វើការបង្ហាញទៅដល់ពុកម៉ែបងប្អូនទៅនឹងជាមួយទៅនឹង website មួយតែបងប្អូនតែងតែស្គាល់ហើយជាមួយទៅនឹង website ហ្នឹងគឺដើមកំណើតរបស់វាដំបូងគឺ Invest Company គឺឥឡូវនេះគឺវាបានធ្វើការ update បន្តទៀតហើយគឺបន្ទាប់ពី Invest Company មកគឺវាធ្វើការ update ជាមួយទៅនឹង website ដែលមានឈ្មោះថា EC បាទចឹងបន្ទាប់ពីការចប់ទៅ EC ហើយឥឡូវគឺវាបានចេញទៅនឹង website ថ្មីមួយទៀតហើយអូខេចឹងដើម្បីធ្វើការតាមដានទស្សនាពីរបៀបនៅក្នុងការចុះឈ្មោះនិងរបៀបនៅក្នុង deposit ជាមួយវាចឹងបងប្អូនសូមកុំភ្លេចជួយ subscribe ទៅលើ channel ខ្ញុំម្នាក់មួយទៅបាទបងប្អូនទាំងគ្នាបាទបន្ទាប់មកបាទនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីបាទចឹងចំពោះបងប្អូនដែលកំពុងតែមើលនៅវីដេអូរបស់ខ្ញុំបាទចឹងបើសិនជាបងប្អូនឧទាហរណ៍នេះខ្ញុំជាការឧទាហរណ៍ណាបើសិនជាបងប្អូនចង់ធ្វើការចុះឈ្មោះលេងជាមួយនឹង website ហ្នឹងបងប្អូនអាចចុចលើ link នេះបាទចុចកន្លែងត្រង់ចំណុចនេះបាទកន្លែងសញ្ញាព្រួយចុះក្រោមនេះមកបាទចឹងបងប្អូននឹងឃើញនៅត្រង់នេះបាទចំណុចនេះគឺពាក្យថា link ចុះឈ្មោះបាទចឹងបងប្អូនចុចលើពាក្យថា link ចុះឈ្មោះតែម្ដងបាទអូខេចឹងបន្ទាប់មកវានឹងនាំបងប្អូនមកកាន់នៅទម្រង់អស់នេះបាទគឺជាទម្រង់ browser ណាបើសិនជាបងប្អូនប្រើ browser តែមួយគឺវានឹងលោតចូល automatic តែម្ដងបាទតែចំពោះខ្ញុំបានគឺប្រើ browser ទៅ4អូខេចឹងខ្ញុំសូមជ្រើសរើស Chrome តែម្ដងបាទគឺ Chrome គឺវាងាយស្រួលក្នុងការប្រើប្រាស់បាទអូខេចឹងយើងធ្វើការរងចាំបន្តិចសិនបាទបងប្អូនអរគ្នាបាទនេះគឺវាចេញនៅទម្រង់បែបនេះបងប្អូនអរគ្នាបាទចឹងវាជុំពេលទូស៊ូសាប់ខ្លះទៅក៏វា translate ដល់យើងខ្លះក៏វាមិន translate យើងដែរគឺវាចេញទៅជាភាសារុស្ស៊ីគឺជាប្រភេទ website នៅក្នុងប្រទេសរុស្ស៊ីណាបងប្អូនអរគ្នាបាទអូខេចឹងដើម្បីធ្វើការចុះឈ្មោះបងប្អូនកន្លែងមើលត្រង់ចំណុចនេះបាទពាក្យថា register នេះបាទបងប្អូនកន្លែងមើលពាក្យថា register បើចំពោះបងប្អូនដែលគាត់មាន account ស្រាប់ហើយគឺបងប្អូនជាថាត្រង់សញ្ញាព្រួយត្រង់នេះណាបាទចឹងខ្ញុំចុចលើពាក្យថា register តែម្ដងបាទអូខេចឹងធ្វើការរងចាំបាទអញ្ចឹងវានឹងនាំយើងមកកាន់នៅទម្រង់បែបនេះបាទអញ្ចឹងគេថា website ហ្នឹងគឺមានឈ្មោះថា start up បាទន័យថា start up register ណាអូខេត្រង់ចំណុចពាក្យថា login អញ្ចឹងបងប្អូនឃើញហើយពីការ website នេះគឺវាមានភាពខុសប្លែកពី Invest Company ឬក៏ EC ណាបាទ EC Company ណាគឺត្រង់ចំណុចនេះគឺយើងធ្វើការពាក្យថា login បាទអញ្ចឹងបងប្អូនដឹងហើយគឺជាឈ្មោះដែលសម្រាប់ក្នុងការ login បាទយើងដាក់ឈ្មោះអីទៅឬ A B C D អញ្ចឹងណាគឺនេះគឺខ្ញុំគាត់តែធ្វើការឧទាហរណ៍ឲ្យទៅដល់បងប្អូនស្ដាប់ប៉ុណ្ណោះបាទហើយត្រង់ចំណុចនេះកន្លែង email អញ្ចឹងបងប្អូនដឹងហើយកន្លែង email នេះបងប្អូនអាចទៅការដាក់ email អីក៏បានដែរថ្លៃទៅលើបងប្អូនទេបាទហើយចំពោះ password គឺសំខាន់បំផុតគឺកន្លែងពាក្យថា login និង password ណាបើសិនជាបងប្អូនភ្លេចនៅកន្លែងពាក្យថា login ហ្នឹងហើយនិង password ហ្នឹងគឺមិនអាចទៅការ login ចូលបានរួចបានណាអូខេអញ្ចឹងកន្លែងពាក្យថា report នេះមកកន្លែង password នេះគឺយើងត្រូវការដាក់ password 2 ដងណាបងប្អូនអរគ្នាបាទត្រង់ចំណុចនេះគឺយើងត្រូវដាក់ password 2 ដងបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺឃើញឈ្មោះរបស់ខ្ញុំនេះបាទគឺបងប្អូនធ្វើការចុះឈ្មោះតាមរយៈ link របស់ខ្ញុំគឺនឹងចេញឈ្មោះរបស់ខ្ញុំតែបើសិនជាបងប្អូនធ្វើការចុះឈ្មោះតាមរយៈ link អ្នកផ្សេងនឹងចេញឈ្មោះអ្នកផ្សេងតែម្ដងបាទអញ្ចឹងបងប្អូនបន្ទាប់ពីបងប្អូនធ្វើការបំពេញរួចរាល់ហើយបងប្អូនអាចធ្វើការចុចលើពាក្យថា register now តែម្ដងបាទអូខេអញ្ចឹងវានឹងនាំបងប្អូនមកកាន់នៅទម្រង់បែបនេះបងប្អូនអរគ្នាបាទអញ្ចឹងយើងអាចចុចទៅលើពាក្យថាបដូរភាសាឡើងក្នុងភាសាអង់គ្លេសហ្នឹងមកបាទព្រោះវាងាយស្រួលបាទអញ្ចឹងចំពោះទូរស័ព្ទដៃរបស់ខ្ញុំគឺវាបានធ្វើការ translate ឲ្យខ្ញុំទៅជាភាសាអង់គ្លេសហើយបាទអូខេអញ្ចឹងត្រង់ចំណុចនេះគឺជាឈ្មោះរបស់យើងបងប្អូនអរគ្នាបាទគឺជាឈ្មោះបាទអញ្ចឹងតនេះគឺខ្ញុំបានធ្វើការ deposit ជាមួយវាធ្វើការ invest ជាមួយវាចំនួន100រូបណាបងប្អូនអរគ្នាបាទនេះបងប្អូនឃើញហើយនេះគឺចំនួនអ្នកដែលធ្វើការ invest លេងជាមួយបាទគឺច្រើនមែនតើបាទអូខេចឹងមកនេះថាយើងមកដល់កន្លែងត្រង់ចំណុចនេះយើងឃើញនៅត្រង់ចំណុចនេះហើយបាទអញ្ចឹងដល់ចំណុចត្រង់ដែលយើងត្រូវធ្វើការវិនិយោគជាមួយវាណាបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនកន្លែងមើលត្រង់ចំណុចនេះបាទត្រង់ចំណុចនេះណាឃើញតិចបាទឃើញព្រាលហ្នឹងកន្លែងត្រេះ3ណាអូខេយើងចុចមកត្រង់ចំណុចនេះបន្ទាប់មកបងប្អូននឹងឃើញពាក្យថា invest នេះ to invest នេះបាទអញ្ចឹងយើងចុចលើពាក្យថា to invest តែម្ដងបាទសូមធ្វើការរងចាំបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះបងប្អូនអាចធ្វើការ select ជ្រើសរើសណាបងប្អូនអរគ្នាបាទត្រង់ចំណុចប្លង់ទី2បាទប្លង់ទី1នេះគឺវាមិនបង្ហាញឲ្យយើងទេដោយសារតែតាំងពី website មុនបាទជួនកាលទៅវាបង្ហាញជួនកាលទៅខ្លះក៏វាមិនបានបង្ហាញឲ្យយើងឃើញដែរបាទអូខេអញ្ចឹងយើងចុចលើសញ្ញាព្រួយអាក្រង់ក្រន់ទី2ហ្នឹងមកបាទយើងដើម្បីជ្រើសរើស wallet ដែលយើងធ្វើការ invest ជាមួយវាណាបាទអញ្ចឹងខ្ញុំសូមជ្រើសរើសយក Payer តែម្ដងបាទជាទូទៅគឺយើងប្រើតែ Payer ទេបាទ
អូខេចឹងមកដល់ត្រង់នេះគឺវាណែនាំឲ្យយើងដាក់ 1000 រូបនៅក្នុងការវិនិយោគជាមួយវាណាបើសិនជាយើងដាក់ 1000 រូបគឺយើងទទួលបានដល់តែ 2900 រូបបាទចឹងក្នុងរយៈពេលដូចជា 6 នាទីវានឹងធ្វើការរកឲ្យយើងចំណេញបានរកឲ្យយើងបាន 6 រូប 40 បាទចឹងចំពោះខ្ញុំសូមធ្វើការ recommend ទៅដល់បងប្អូនយើងគួរតែដាក់តែត្រឹម 100 រូបបានហើយបាទគឺជាដើម្បីការសុខភាពណាអូខេចឹង 100 រូបគឺយើងទទួលបាន 200 រូបក្នុងរយៈពេលក្នុងការវិនិយោគមកវិញណាបានមកវិញណាទាំងដើមទាំងការអូខេចឹងយើងចុចលើពាក្យថា top up តែម្ដងអូខេបន្ទាប់ពីចុចលើពាក្យថា top up ហើយបងប្អូននឹងចុចឃើញពាក្យថា top up ត្រង់ចំណុចនេះទៀតហើយបាទចឹងយើងចុចលើ top up តែម្ដងបាទបន្ទាប់ពីចូលយក top up មកហើយបងប្អូនពិតជាដឹងហើយត្រង់ចំណុចនេះបាទគឺយើងធ្វើការ zoom វាធំតិចមកបាទយើង zoom វាឲ្យទាញវាមកបន្ទាប់មកយើងយក select ឲ្យចំ page យើងយកគាត់យកដៃឲ្យកន្លែងរូប page យើងយកមករៀបដៃរបស់យើងចុចលើវាអញ្ចឹងណាកុំយកប៉ះចំឡើយណាបន្ទាប់មកវានឹងលោតបែបនេះបងប្អូនជ្រើសរើសពាក្យថារូបតែម្ដងបាទបន្ទាប់មកយើងថា zoom វាវិញបាទអញ្ចឹងត្រង់ចំណុចនេះបងប្អូនអាចចុចលើពាក្យថា confirm បាទធ្វើទៅតាមអ្វីដែលគេណែនាំទៅណាបងប្អូនអ្នកគ្នាបាទចុចលើពាក្យថា confirm ទៅកាន់ទៅកាបូបលុយ page អញ្ចឹងខ្ញុំសូមមិនធ្វើការបង្ហាញទៅដល់ការធ្វើដាក់ deposit ជាមួយទៅនឹងកាបូបលុយនោះទេបាទដោយសារតែខ្ញុំបានធ្វើការ invest ជាមួយវារួចរាល់ហើយបាទអញ្ចឹងបងប្អូនគាត់តែធ្វើតាមអ្វីដែលវាណែនាំទៅគឺបានសម្រេចហើយបាទយើងគាត់តែចុចទៅពាក្យថា confirm បាទអញ្ចឹងខ្ញុំសូមបង្ហាញទៅដល់បងប្អូនតែម្ដងបាទអូខេយើងធ្វើការរងចាំវាបន្តិចសិនបាទនៅពេលដែលបាត់ចេញទម្រង់បែបនេះហើយបងប្អូនចុចលើពាក្យថា confirm បាទអញ្ចឹងខ្ញុំសូមមិនធ្វើការបង្ហាញនៅក្នុងដោយសារតែបើសិនជាខ្ញុំធ្វើការបង្ហាញទៀតវានឹងធ្វើតែម្ដងបាទអញ្ចឹងយើងវិលមកកាន់ទៅកាន់ website របស់យើងវិញបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺខ្ញុំបានធ្វើ invest ជាមួយវារយៈពេល6 នាទីគឺខ្ញុំទទួលបាន 30.37 រូបណាបងប្អូនអ្នកគ្នាបាទគឺខ្ញុំទទួលបានហើយបាទអញ្ចឹងខ្ញុំនឹងណែនាំប្រាប់ទៅដល់បងប្អូនត្រង់ចំណុចមួយចំនួនទៀតណាអូខេអញ្ចឹងមកដល់កន្លែងពាក្យថា withdraw កន្លែង withdraw នេះគឺជាកន្លែងដែលយើងធ្វើការដកលុយបងប្អូនអ្នកគ្នាបាទកន្លែងអូខេអញ្ចឹងមកដល់ត្រង់នេះគឺវាឲ្យយើងធ្វើការ select ទៅនឹង wallet បាទយើងធ្វើការ select នៅ wallet បាទនេះដោយសារតែយើងមិនទាន់បានធ្វើការកំណត់នៅ wallet ទេបាទអញ្ចឹងយើងចូលទៅកំណត់នៅ wallet ទាំងអស់គ្នាបាទអញ្ចឹងយើងចូលមកកាន់ setting តែម្ដងបាទយើងចូលលើពាក្យថា setting បាទអញ្ចឹងបន្ទាប់មកយើងធ្វើការរងចាំបន្តិចបាទដោយសារតែអ៊ីនធឺណិតខ្ញុំវា slow មែនតែនតែម្ដងបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺវាឲ្យយើងធ្វើការជ្រើសរើសនៅ wallet បងប្អូនអ្នកបាទយើងធ្វើការវាឲ្យយើង select នៅ wallet តែយើងជ្រើសរើស wallet មួយណាបាទអញ្ចឹងយើងអាចជ្រើសរើសយក wallet page តែម្ដងបាទយើងយក wallet page បាទបន្ទាប់មកយើងធ្វើការផាសត្រង់ចំណុចនេះណាបងប្អូនអ្នកបាទគឺលេខ wallet របស់យើងបាទគឺលេខ wallet នៅ page របស់យើងគឺលេខប្រមាណបងប្អូនចូលមកកាន់ page មកបងប្អូន copy នៅបាទខ្ញុំជឿជាក់ថាបងប្អូនពិតជាជឿដឹងហើយពីរបៀបនៅក្នុងការ select យក wallet បាទអញ្ចឹងបើសិនជាបងប្អូនមិនទាន់ដឹងទេបងប្អូនតាមដាននៅវីដេអូក្រោយណាហើយកុំភ្លេចជួយ subscribe មួយហើយដាក់នៅសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូ update ថ្មីពីរបៀបនៅក្នុងការដកលុយជាមួយទៅនឹងបាទជាមួយ state up ណាបងប្អូនអ្នកបាទអូខេអញ្ចឹងខ្ញុំសូមបង្ហាញដល់បងប្អូននៅត្រឹមប៉ុណ្្នេះទេបាទបើសិនជាចម្ងល់អីផ្សេងបងប្អូនអាចធ្វើការឆាតមកខ្ញុំផ្ទាល់បានបាទតាមរយៈ Facebook page ណាបងប្អូនអ្នកបាទអញ្ចឹងកុំភ្លេចជួយ subscribe ណាដើម្បីទទួលបាននៅវីដេអូ update ពីរបៀបនៅក្នុងការដកលុយឬក៏របៀបនៅក្នុងការកំណត់កាបូបលុយ page តែម្ដងបាទជួបគ្នានៅវីដេអូក្រោយណាបាយបាយ